បាទគ្រប់នឹងជម្រាបសួរបងប្អូនសាជាថ្មីម្ដងទៀតថ្ងៃនេះខ្ញុំបាទបង្ហាញពីទស្សនភាពតាមដងផ្លូវលេខ55ដែលផ្លូវបំបីពីខេត្តប្រាសាទឆ្ពោះមកខាងស្រុកវាលវែងទៅខាងថ្មដាផ្លូវអន្ទង់អាំងដែលយើងហៅថា1500អញ្ចឹងបងប្អូនឃើញទស្សនភាពនៅតាមដងផ្លូវមានអីចម្លែកទេបងប្អូនអញ្ចឹងនៅឥឡូវនេះបច្ចុប្បន្ននេះគឺមានការដាក់លូធ្វើជាធុងសម្រាមច្រើនមែនទែនទាំងអស់នេះជាការបណ្ដុះដល់ផ្នត់គំនិតខ្មែរយើងឲ្យចូលរួមក្នុងការថែរក្សាសណ្ដាប់ធ្នាប់និងអនាម័យតាមដងផ្លូវពីមុនមកបងប្អូនមកតាមដងផ្លូវលេខ55នេះពោពេញទៅដោយសម្រាមហើយសម្រាប់ភ្ញៀវទេសចរណាគាត់អញ្ជើញមកឃើញសម្រាមអញ្ចឹងគាត់មិនសប្បាយចិត្តជាមួយសម្រាមទេគាត់ទាំងបានអ្វីដែលស្អាតជាធម្មជាតិដែលស្រស់បំព្រងពិសេសតាមដងផ្លូវអមទៅដោយភ្នំសងខាងបងប្អូនមកទស្សនានៅភ្នំ1500បងប្អូនចូលរួមកុំភ្លេចចូលរួមថែរក្សាសម្រាមអាចឈប់ដាក់នៅក្នុងធុងសម្រាមបងប្អូនទៅតាមដងផ្លូវច្រើនមែនទែនទេសកាហើយកុំភ្លេចជួយចែករំលែកនៅវីដេអូល្អៗបែបនេះដើម្បីឲ្យបងប្អូនជាភ្ញៀវទេសចរលោកអញ្ជើញមកដឹងថាតើស្រុកវាលវែងឬក៏ផ្លូវលេខ55បច្ចុប្បន្នគេកំពុងតែរៀបចំហេដ្ឋារចនាសម្ព័ន្ធបានយ៉ាងល្អអ្វីដែលសំខាន់គឺការគ្រប់គ្រងនៅសម្រាមមានតែយើងទាំងអស់គ្នាណាចូលរួមទាំងអស់គ្នាហើយបំផុសផ្នត់កំណត់ឲ្យក្មេងជំនាន់ក្រោយគាត់ស្រឡាញ់នៅបរិស្ថានដូចគ្នាបាទហើយវីដេអូនេះមានមិនមានអីច្រើនទេមានតែបង្ហាញពីទស្សនវិជ្ជាតាមដងផ្លូវឃើញលូបងប្អូនមិនមែនមានតែមួយឬក៏ពីរទេអញ្ចឹងតាមដងផ្លូវ100ម៉ែត្រមានលូមួយ200ម៉ែត្រមានលូមួយអញ្ចឹងលូទាំងអស់សដាក់ពាក្យធុងសម្រាមអញ្ចឹងខ្ញុំគិតថានេះគឺជាផ្នត់គំនិតល្អរបស់ថ្នាក់ដឹកនាំដែលដាក់លូធ្វើជាធុងសម្រាមព្រោះលូវាជាប់ធន់បានយូរសម្រាប់ធុងសម្រាមជាប់ពិបាកមែនទែនអញ្ចឹងមានតែដាក់លូនឹងហើយអញ្ចឹងបងប្អូនធ្វើដំណើរមកផ្សព្វផ្សាយដល់មនុស្សឬក៏ភ្ញៀវទេសចរទាំងអស់ដែលធ្វើដំណើរដល់ស្រុកវាលវែងឬក៏ភ្នំ1500ហើយវិសាលភាពនៅស្រុកវាលវែងគឺល្អមែនទែនសម្រាប់ផ្លូវលេខ55នេះយើងអាចទៅរហូតដល់ព្រំប្រទល់ថៃឬអាចចាក់ទៅបាត់ដំបងឬមួយទៀតបងប្អូនអាចទៅកោះកុងហើយបច្ចុប្បន្ននេះនៅបច្ចុប្បន្នគឺផ្លូវស្ពានដែលមានកម្ពស់ខ្ពស់ជាងគេនៅស្រុកខ្មែរក៏ចាប់ផ្ដើមបើកដំណើរការជាបណ្ដោះអាសន្នដែរអញ្ចឹងបងប្អូនកុំភ្លេចអញ្ជើញមកដំណើរកំសាន្តនៅស្រុកវាលវែងទាំងអស់គ្នាបាទសូមអរគុណច្រើនសម្រាប់ការចានដានទស្សនាវីដេអូតាំងពីដើមដល់ចប់មានតែពីអរគុណបងប្អូនចូលរួមក្នុងការថែរក្សាអនាម័យទាំងអស់គ្នា។